ណាយើងបលាហ្នឹងសូមវាយវាសពអូវាយវាសពអូខេចាំទៅដាក់ប្រសាទវាយអីរត់ឡងតែច្បាច់ចង់វាយវាសពមកបានច្បាច់ទៅបាយអូនច្បាច់ទៅឡែងចាដាក់ដងទៀតណាយើងមកឆាទៅបលាម្សៅហើយចាំមកបលាពងអូខេទុកវាមកដល់ឡែងហើយចាំយកវាទៅបលាម្សៅដងទៀតពងមួយទៀតអូចាមួយខ្វាញ់ហូឥឡូវយើងដាក់ចូលណាចាឡើងខ្លោចចូលពងមែនចាដាក់ចូលអំពងហីអូទៅដល់អត់ការហៅឡើងទៅមកឡើងទឹកឡើងទឹកឆែកឡើងចាចាកុំភ្លេចឆែកមើលប្រេងពងឡើងក្រៅពេកហត់អស់ឡើងហើយឡើងហើយតែឥឡូវភ្លើងហ្នឹងក្តៅខ្លាំងណាស់ចាខ្លាំងបន្ថយវាអស់មកមានអស់ហើយបន្ថយអស់ហើយអស់ហើយអស់ហើយហើយឲ្យយើងមានត្រៀមចាំត្រៀមទីទៅវាមើលពងការដាក់អីណាត្រៀមចាំចាំណានោះដល់ក្រៅដល់ចាប់ទៅក្នុងឡើងពងហងឯងឆែកទាំងអស់មកហីឥឡូវប្លាំសៅឲ្យអស់ហ្នឹងហ្នឹងហីប្លាំសៅអស់ត្រៀមមកត្រាប់ងាប់អស់ពងហ៎អត់ណាឡើយខ្ញុំដាក់ចូលក្នុងផ្ទះហើយចូលឆែកមើលកុំឲ្យវាប្រេងក្តៅពេកក្តៅពេកអត់ឲ្យខ្ញុំកាត់ថាប៉ុណ្្នឹងល្មមហីមើលក្បាត់ណាមុនមុតស្រែគ្រឿនមួយណូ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 ឡែងបងបងចាំជួយឡើយបងតែត្រឡប់វាហីអស់10នាទីទៅអូឆាសតែ5នាទីខ្ញុំហាន់បន្លែក៏អត់ទាន់ណែកាត់បន្លែ2ខ្វៀលយកគ្រឿងក្នុងចេញមកអត់អីបងបងចង់ជួយអូនណាប៉ុន្តែទៅហើយអាយអូអើយចូលលេងបងរកគោចាប់ហើយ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 យើងអស់5នាទីណាអូនណាអស់5នាទីហើយមកកាត់ទៅជិះរំខានអឺរត់នេះណាខំជើងអត់ទេខំសំខាន់ទៅមួយមួយហើយសិនដល់ហើយយកម្ដងមួយម្ដងមួយដល់មកទៅចាំបើយើងទៅសង្ក្រានសិនណាចាយើងសង្ក្រានឆ្នាំថ្មីសិនណាចាមើលមើលវាបាច់ធន់ធ្វើអីហ្នឹងវាមកព្រែទៅ